សួស្តីបងប្អូនទាំងអស់គ្នាចូលឆ្នាំរួចរាល់ហើយបងប្អូនសុខសប្បាយជាទេបងប្អូនលើនេះគឺចាប់ផ្ដើមដល់ម៉ោងធ្វើការវិញហើយណាបងប្អូនហាងកាត់ដេររបស់ខ្ញុំក៏បើកដំណើរការធម្មតាវិញដែរបងប្អូនអាចធ្វើការកម្មង់កាត់និងធ្វើការមកដល់ទីតាំងផ្ទាល់បានដូចគ្នាហើយនេះគឺជាប្រភេទអីវ៉ាន់ដែលបងប្អូនធ្វើលក់បងប្អូនអាចធ្វើការកម្មង់បានណាហើយសកម្មភាពគឺកំពុងតែគូសការ៉ូដើម្បីឲ្យជាងគាត់ដិនបងប្អូនជាប្រភេទម៉ូតដិនការ៉ូនៅចង្កេះហើយទ្រង់ហើយនឹងដៃបងប្អូនជាប្រភេទម៉ូតដែលកំពុងតែផ្ទុះនៅក្នុងហាងរបស់ខ្ញុំផងដែរនិយាយទៅអីវ៉ាន់ដែលបងប្អូនកំពុងតែធ្វើនេះគឺជាប្រភេទ size L បងប្អូនដែលមានគីឡូចាប់ពីអឺ54គីឡូឡើងទៅគឺអាចពាក់បានណាពណ៌មាសបងប្អូនអាចពាក់កម្មវិធីពេលព្រឹកក៏បានដែរបងប្អូនម៉ាក់ដែលមានកម្មវិធីតម្រូវពាក់កម្មវិធីពេលព្រឹកជាគូបានណាដោយសារខាងប្អូនមានជាច្រើនឈុតសម្រាប់បងអាចធ្វើការកម្មង់បាននេះសម្រាប់ម៉ាក់ដែលគាត់ពាក់ពេលព្រឹកនេះពាក់ជាគូគឺស្អាតតែម្ដងបងប្អូនបើសិនជាម៉ាក់ដែលមានតម្រូវការកម្មវិធីកូនប្រុសស្រីអាចធ្វើការកម្មង់ខាងប្អូនបានដោយសារប្អូនមានចាប់ពី size S រហូតដល់ XL អាចធ្វើការកម្មង់បានដោយសារតែមាននៅក្នុងស្តុកច្រើនឈុតពណ៌មាសចំណែកបងដែលមានតម្រូវការចង់បានពណ៌ផ្សេងទៀតក៏អាចធ្វើការកម្មង់ពីខាងប្អូនបានដូចគ្នាឬក៏ចង់កម្មង់ម៉ូតផ្សេងពីនេះបានដូចគ្នាដែរហើយនេះគឺជាការគូសការ៉ូសម្រាប់ដិនដោយសារជាប្រភេទម៉ូតដែលដិនណាសម្រាប់ដែលកម្មវិធីម៉ាក់សម្រាប់កម្មវិធីកូនហ្នឹងគឺត្រូវតែម្ដងដោយសារម៉ូតនេះគឺយើងច្នៃចេញជាប្រភេទអាវដែលមានដិននៅចង្កេះហើយកហើយនឹងដៃជាប្រភេទដៃក៏យើងប្រើប្រភេទប៉ាក់ស្ងួតដែរយើងលេងជាមួយនឹងសម្ពុតបត់ខ្មែររបស់យើងណាបងប្អូនការគូសការ៉ូសម្រាប់ដិននេះដែរគឺប្អូនយកចន្លោះ44លេខណាបងប្អូនការ៉ូ44លេខហើយយើងដិន highlight ពណ៌ platin ជាមួយនឹងគ្រីស្តាល់ផ្កាឈូកនៅចំណុចកណ្ដាលបងប្អូនគឺស្រស់ស្អាតហើយម៉ូដនេះក៏មានភ្ញៀវគាត់ order ច្រើនឈុតណាស់ដែរហើយបងប្អូនតែនៅតែមានការគាំទ្រពីបងប្អូនអញ្ចឹងគឺខ្ញុំធ្វើសម្រាប់លក់ទុកជូនបងដែលគាត់មានតម្រូវការម៉ូដនេះបន្តទៀតដោយសារតែម៉ូដនេះគឺស្អាតថ្លៃថ្នូរសម្រាប់បងដែលគាត់មានកម្មវិធីកាត់ចំណងដៃកូនឬក៏កម្មវិធីមង្គលការកូនអីគឺស្អាតតែម្ដងបងប្អូនអីវ៉ាន់គឺបងអូនធានាជូនបងសម្រាប់សាច់កណាត់ហើយនិងប្រភេទកាដេគឺបកបង់មកស្អាតជូនណាទីតាំងបងអូនគឺនៅជាប់ពេទ្យOrchid Sensoc បងប្អូនមានជាប្រភេទកណាត់អាចយកមកកាត់ដល់ទីតាំងបងអូនផ្ទាល់ក៏បានដូចគ្នាដែរបងមានតែម៉ូតឬក៏អាចទម្លាក់តាមអនឡាញផ្ញើកណាត់គឺបងអូនកាត់ជូនដូចគ្នាសូមតែកម្ពស់និងគីឡូជូនបងម៉ូតនេះគឺបងអូនគូសការ៉ូកាត់ទទឹងបងប្អូនហើយឥឡូវនេះគឺជិតរួចរាល់ហើយតែយើងនៅគូសខាងផ្នែកទ្រូងមកតង់ទៀតណាបងប្អូនហើយដៃគឺយើងដិនដូចគ្នាដែរហើយយើងព្រាយគ្រីស្តាល់មួយនៅលើស្មាអាវហ្នឹងណាបងប្អូន